បាទសួស្តីអូន ចាបង ហ្នឹងហើយឮថាអូនអឺធ្លាប់ដាក់នៅហាងគេហើយជាប់កូដអត់បានមែនអត់អូន ចាបង បាទហើយបញ្ហាអូនមកដាក់នៅខាងហាងបងឃើញបានអត់អូន បានបង ហើយអូននៅដល់ណាវិញអូន ខ្ញុំនៅកំពង់ចាមបង អូននៅខាងពងចាមអូនណោះតែកន្លែងអូនធ្វើការនៅដល់ណា នៅស្វាយរៀងបង នៅស្វាយរៀងគាត់ផ្ទះជួលនៅកំពង់នៅស្វាយរៀងហើយគាត់ធ្វើការនៅស្វាយរៀងតែផ្ទះគាត់ស្រុកកំណើតគាត់នៅខាងកំពង់ចាមបាទឥឡូវគាត់ឡើងមកយកម៉ូតូគឺហាងបានផ្ដល់ទូទឹកកកឲ្យគាត់ហើយនឹងឲ្យលុយអឺថ្លៃសហុយធ្វើដំណើរអូនទៅវិញត្រូវអត់អូន ចាបង បាទអញ្ចឹងហាងខ្ញុំគឺនិយាយប៉ិតធ្វើប៉ិតបាទឲ្យកដោភ្ញៀវគឺឲ្យកដោភ្ញៀវហើយតែឥឡូវឲ្យតែមានភ្ញៀវនៅតាមឆ្ងាយឆ្ងាយតាមខេត្តឆ្ងាយឆ្ងាយឥឡូវមកគឺហាងចេញថ្លៃសហុយឲ្យទៀតណាបងប្អូនបាទអញ្ចឹងឥឡូវបងប្អូនមិនថាព្រឹកមិញគឺបងប្អូនមកពីខាងរតនគិរីបងប្រុសមួយគាត់មកយកអសាំងខ្លួនស្រីមួយហ្នឹងណាបាទអញ្ចឹងអត់មានអីទេខ្ញុំមានតែពាក្យជូនពរដែលអូនគ្រប់ត្រហាងបងហើយអូនជូនពរហាងបងមិនដែរអូន ជូនពរឲ្យបងមានអតិថិជនកាន់តែច្រើន នឹងជូនពរឲ្យបងមានអតិថិជនកាន់តែច្រើនហើយបងជូនពរឲ្យអូនរកស៊ីមានបានកុំឲ្យមានជំងឺចង្កាត់អ្វីមកបៀតបៀនហើយអូនធ្វើដំណើរទៅតាមផ្លូវប្រកបដោយសុខសុវត្ថិភាពណាសប្បាយសប្បាយហេងហេងអូនណាបាទអរគុណច្រើនអូនសុខសប្បាយហេងហេង។